សួស្តីបងប្អូនអ្នកលក់មកទៀតហើយចាថ្ងៃនេះមក review បាយឆាកាពិម្ដងបងប្អូនចាបាយឆាកាពិមានច្រើនមុខបងប្អូនមានរហូតដល់10មុខទាំងបាយមានស្វាយមានការ៉ុតមានស្រូវគួរតសក់ពងទាចៀនខ្ទឹមក្រហមសាច់ក្រកហើយសាច់ជ្រូកឆាចាបងប្អូនមើលមានទឹកស៊ុបមានទឹកជ្រលក់អីចឹងមានគ្រប់មុខដែរបងប្អូនចាមួយចានហ្នឹងគឺថាណែនពោះតែម្ដងបងប្អូនបើនិយាយទៅបាយឆាកាពិនេះអាចចាត់ទុកថាជាបាយប្រចាំហាងនាងខ្ញុំដែរបងប្អូនព្រោះដោយសារភ្ញៀវគាត់អញ្ជើញមកគាត់ចូលចិត្តកំងមុខម្ហូបមួយនឹងអញ្ចឹងណាបងប្អូនចាឥឡូវបងប្អូនមើលនាងខ្ញុំញ៉ាំតិចទៅអធិស្ឋានបងប្អូនមកទុកបើសិនជាមើលទៅដូចជាការបញ្ញាបងប្អូននេះអធិស្ឋានផងបងប្អូនចានេះមក review ឲ្យបងប្អូនដឹងថានៅហាងនាងខ្ញុំមានលក់បាយច្រើនមុខហើយបងប្អូនតែថ្ងៃនេះអ្នកលក់មក review បាយឆាកាពិមួយមុខសិនពេលបងប្អូនញ៉ាំបាយឆាកាពិមួយមុខនេះបងប្អូនខ្ញុំរីកមិនឲ្យបងប្អូនញ៉ាំទាំងបន្លែទាំងសាច់ទាំងអីនៅក្នុងហ្នឹងបងប្អូនបានវាត្រូវជាតិវាចូលជាតិគ្នាបងប្អូនគ្រប់មុខហ្នឹងមកស្លាបព្រាហ្នឹងបើអាចដាក់ឲ្យគ្រប់មុខហ្មងគឺឆ្ងាញ់វាត្រូវជាតិគ្នាអញ្ចឹងបងប្អូនបើភ្ញៀវខ្លះគាត់អត់ចេះញ៉ាំបន្លែគាត់មកខំតែបាយហើយនឹងសាច់ឯងតែនេះខ្ញុំគិតថាញ៉ាំតែប៉ុណ្ណឹងវាអត់សូវត្រូវជាតិវាអត់សូវឆ្ងាញ់អញ្ចឹងបើយើងញ៉ាំបន្លែញ៉ាំសាច់ញ៉ាំបាយចូលគ្នាទៅទាំងទឹកជ្រលក់ទាំងអីទៅដាក់ទៅមួយម៉ាត់ហ្នឹងគឺមានគ្រប់រសជាតិតែម្ដងចាហើយបើនិយាយពីទឹកស៊ុបវិញបងប្អូនគឺមានប្រហិតការ៉ុតចៃថាយឆ្អឹងស៊ុបទៀតចាគឺដាក់គ្រប់មុខឲ្យបងប្អូនអញ្ចឹងណាហើយសម្រាប់ទីតាំងហាងវិញគឺនៅលើផ្លូវ7មករាដែលគេហៅថាផ្លូវស៊ុនស្នេហ៍បងប្អូនចុះពីផ្លូវជាតិលេខ56មកហួសស៊ុនស្នេហ៍ប្រហែល200ម៉ែត្រគឺទីតាំងនេះខ្ញុំនៅខាងស្ដាំដៃចាអរគុណ